Bye. មានសួស្ដីសស្ដាយប្រិយមិត្តតាមឡាយទៅទាំងឆ្ងាយទៅថ្ងៃទាំងចា៎ wel មកជួបអេមមីខាងនេះទៀតហើយហើយថ្ងៃនេះមាននឹងមកសម្រាយជាបន្តនៅរឿងភាគរបស់យើងទៀតបើសិនជាអ្នកទាំងអស់គ្នាចុចជិត video របស់អេមមីក៏ព្រែកនំគ្នាជួយ like share និង subscribe ឲ្យអេមមីម្នាក់មួយផងណាហើយក៏កុំភ្លេចជួយសញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីឲ្យ YouTube ផ្ដាល់ដំណឹងពេលដែលអេមមីផុស video ម្ដងម្ដងអរគុណច្រើនមក fan fan ទាំងអស់គ្នាអញ្ចឹងឥឡូវនេះយើង wel មកជួបស្អីរឿងរបស់យើងតែម្ដងទៅនៅដើម លោកបានមើលសន្តោសទៀតមកតើមាក់ប៉ាច័ន្ទហងនោះចូលមកធនារកូនហើយពួកគេក៏បានដឹងពីបលិសមកថាដុនយកគ្រាន់តែបានចុះគុំខាំងម្ដងរួយទៅហើយហើយឥឡូវនេះទៀតសៅដែរក៏គ្មានណាគេចូលមកធនារដែរអញ្ចឹងហើយដូចជារៀងបបាក់បន្តិចប៉ុន្តែរាជតែមាក់ច័ន្ទហងបានដឹងថាដុនយកនោះគឺជាមិត្តជំនងកងរបស់ខ្លួនហើយក៏មើលទៅដុនយកនោះក៏អាយអណិតទៀតពួកគាត់ក៏បានជួយធនារដុនយកនោះម្នាក់ទៀតទៅរួយហើយពួកគាត់ក៏បាននាំក្មេងៗទៅផ្ទះវិញជាមួយគ្នាមិនត្រឹមតែប៉ុ ផងហើយរួយពីនោទៀតមកចានហុងក៏បានផ្សាថាជា best friend របស់គេបន្តិចនៅមនុនៅហ៊ានរត់ចោលគ្នាផងហ៎ពេលមានគ្រីអាសន្ន best friend ចានហុងក៏បានទៅសរសាមកវិញត្រូវតែមានមនុម្នាក់ថាបណ្ដឹងប្រលិយចឹងហ្នឹងហើយឥឡូវហ្នឹងមួយថ្ងៃចានហុងក៏បាន reply ថា don't joke ហ្នឹងនៅគេងតែរបស់គេអញ្ចឹងហើយគេក៏បានបបួលឲ្យ best friend ម្នាក់ហ្នឹងមកគេនៅនឹងដែរមកតែ best friend ចានហុងហ្នឹងក៏ធ្វើជាមិនដឹងធ្វើជាមិនឃើញអញ្ចឹងហ្មងទៅលុះដល់ពេលដាក់ចាស់ៗចូលគេអស់ហើយហើយមានអាកាសល្អ តែម្លេះសាវជាមួយយើងនឹងច័ន្ទហុងក៏បានប្រាប់ថាសេយ៉ុនណាមានទ្រុសាក់មួយនឹងប៉ុន្តែសេយ៉ុនណានាងបានលាក់វាចេតនាអីឡើយគេថែមតែបានរៀបរាប់ប្រហាក់តែម្ដងតទៅគឺថាសាវចុងនឹងណាបានຕົកទ្រុសាក់របស់នាងនោះតែឲ្យសេយ៉ុនមុនពេលនាងធ្វើអត្តឃាតហើយចំពោះហេតុផលនឹងណាគឺគ្មានអ្នកណាគេម្នាក់បានដឹងឡើយបានលើបែបនេះហើយបានដនយកនឹងរៀងស្ងប់អារម្មណ៍បានតែហើយគេក៏ហាក់ដូចជាមានអារម្មណ៍ថាអ្នកសេយ៉ុនដែរហើយនៅយុគនេះដនយកគេគិតឲ្យលក់ទេគេក៏នៅមើលសារចាស់ចាស់តែ ទឹកជុំគ្នាហើយក៏មកស្រោណៃអញ្ចឹងណាពេលហ្នឹងពួកគេមកអង្គុយកาะសក់ឲ្យដល់អាឯគ្នា lang តំណងហ្មងដែរឯការជំនួយប្រជាកម្មសុវធិរាហើយបន្ទាប់ពីពួកគេបានសំអាតខ្លួនរីរ៉ាវអញ្ចឹងហើយនិយាយពីថាសាលាខ្លួនមែនតែម្ដងបន្ទាប់មកទៀតមកព្រោះក្មេងទាំង3នាក់នេះក៏នាំគ្នាមកផឹកកាហ្វេលំហែអារម្មណ៍បន្តិចទៅតើតែចេះដល់ម៉ោងចូលរៀនហ្នឹងមិនពួកគេនាំគ្នាមកចូលរៀនហើយព្រោះនឹងដែរដល់ម៉ោងគ្រូវ៉ៃទៀតហើយម៉ោងគាត់ឥឡូវអត់បានទេម្នាក់ម្នាក់ ਨੇ មសម្អាតខ្លាំងមួយតែទាំងអស់នេះចាត់ទុកថាជាការប្រណីដែលពួកគេបានគេចមករៀនការពេទ្យម្សិលមិញហើយក៏ប្រឡំខ្លួនធ្វើជាឈឿនអ៊ីចឹងហ្នឹងណាកំឡុងពេលដែលពួកគេសម្អាតហ្នឹងពួកគេក៏បានកើតជញ្ជឹងរឿងមួយគឺថាសាវជုံហ្នឹងគេច្បាស់ជាត្រូវគេដាក់ថ្នាំឲ្យសន្លប់ហើយហើយដុនយុកក៏បានដឹងថាសាវជုံហ្នឹងអាចេះផឹកទេអញ្ចឹងបានជាគេក៏ថានាងត្រូវគេដាក់ថ្នាំសំណុំនោះហើយពេលដែលនាងត្រូវថ្នាំសន្លប់នោះពួកប្រុសប្រុសហ្នឹងក៏លួចថារូបរបស់នាងដើម្បីយកទៅធ្វើអាជីវកម្មផ្សេងៗអ៊ីចឹងហ្នឹងណាបន្ទော်ពីនោះទៀតមកដុនយុកក៏បានបង្រៃស្ទែទ័រចុងក្រោយមួយដែលសាវជုံបានទៅសេនៅលើអ៊ីនធឺណិតរួចហើយគេក៏បាននិយាយថា យើងចង់កើតដែរធានាមិនបានចេះទេតែទាំង ID ហើយនិង IP គឺត្រូវគ្នាទាំងអស់ហើយកម្មនាមួយនោះគឺជាកម្មនាស្វែងរកដៃគូស្នេហារយៈពេលយូរអញ្ចឹងទៅបើតាមយើងមើលទៅវិហាដូចជាមិនសមថាសៅជុងចំណិតចេះបែបនោះឡើយព្រោះអីនេះមានដុនយកអីតាហើយនេះទៅចេះអញ្ចឹងធ្វើអីទៀតលុះដល់ពេលដែលច័ន្ទហុងសំអាតបន្តពូជរួយរាល់ហើយឥឡូវហ្នឹងឯងក៏មកផ្អែមតាមចំណងស្នេហ៍យន្តបានតែទោះបីជារវល់រៀនយ៉ាងណាក៏ដោយក៏ឈៀតពេលមានស្នេហាបានដែរគេមានស្នេហាមែនប៉ុ របស់គាត់មកគាត់ក៏បាននិយាយប្រាប់ច័ន្ទហុងថាឯងស្គាល់សាវជុងអត់នាងធ្លាប់ជាអ្នកទិស័យដល់ល្អម្នាក់ដូចឯងចឹងឯងចង់អានវាហ៎អញ្ចឹងហើយច័ន្ទហុងក៏បានយកកំណាមទាំងអស់នោះមកអានតាមដុំចឹងតែម្ដងទៅមានប្រមាណហ្នឹងគឺថាយកមកអានទាំងអស់ហើយពេលណាដែរគេក៏បានចាប់ផ្លឹកទៅក្នុងចំណុចមួយចំនួនឃើញអញ្ចឹងហើយគេក៏បានជិះកង់ទៅរត់ដុនយកទាំងយកតែម្ដងរួយហើយក៏បានសុររステーターដែលសាវជុងនោះបានផុសចុងក្រោយនោះគេបានដឹងហើយថាកំណាមួយនោះគឺមិនមែន កម្ពស់ច្រាងបែបនេះទេហើយថាកម្ពស់ទាំងអស់នេះគេមិនណាឃើញមាននៅក្នុងគំនាបបែរជាបានតែអីគូវ៉ាឡោយមកពីបែបនេះអាយបានជាចន្ទហងនោះសនសម្ថាគឺជាអ្នកផ្សេងដែលបានទៅសេះផោទាំងអស់នោះបន្ទាប់ពីពួកគេពិភាក្សាគ្នារួចហើយដែលមេនេះរៀងយោគដែរដុនយោគក៏បានជូនចន្ទហងតរហ្មាប់ផ្ទះវិញទៅយូយូទៅខ្លាំងទៅជាមួយមែនទែនជាមួយគ្នាតែមិនដឹងខ្លួនហ្មងនេះរួយមកទៀតមកដុនយោគហ្នឹងក៏បានទៅរំលឹកអនុស្សាវរីយរវាងគេហើយនឹងសាវជុងនឹងអាយសាឡារៀនទៅបីជាសាវជុងស្លាប់បាត់ក៏ពិតមែនប៉ុន្តែការចងចាំគឺនៅតែមានជំនឿចំពោះដុនយោគបរោស្មស្ណែម្នាក់នេះ យើងបានមកមើលច័ន្ទហុងបន្តិចវិញពេលនេះយើងគេបានមកជួបគ្នាជាមួយសេយយនមន្តៃដែរដោយសេយយនហ្នឹងនាងបានរត់ចេញពីផ្ទះនាងចង់ទៅពេលម៉ាក់ប៉ានាងរមសារជិះខឹងមន្តៃទៅនាងតลอดតែវិញដោយសារតែមនហ្នឹងនាងបានប្រាប់ទៅកាន់ពួកគាត់ថានាងនៅតែបន្តគូររុកអ៊ីចឹងគ្រាន់តែប្រាំចឹងហើយម៉ាក់ប៉ានាងឡងច្រឡោតទៅតងយោតែម្ដងពួកគាត់ក៏ដូចជាមិនស្ដាប់ហេតុផលនាងតតតែសាដល់ពេលដែលសេយយនបានមកនិយាយប្រាប់ច័ន្ទហុងអ៊ីចឹងទៅក៏ធ្វើឲ្យនាងធូរទ្រាំមកមន្តៃដែររួយហើយពេលដែលអ្នកកលែកឃើញឡានប៉ារបស់នាងជិះកាន់ម្ដងនេះនាងក៏បានទាញច័ន្ទហុងឲ្យចូលមកពួននៅកន្លែងទូ អង្គជတ်គ្នាមងហាក់ក៏តល់មកគ្នាទៀតចឹងទៅដូចរៀងអ៊ីនរៀងរៀងខ្លួនដែរហ្នឹងឡូណើថ្ងៃបន្ទាប់មកច័ន្ទហុងហើយនឹងដនយកបានប្រវត្តិសាស្រ្តគ្នាបពីកម្មណារបស់សាវជងជាបន្តទៀតដោយច័ន្ទហុងក៏បានកត់ថានៅក្នុងステータスមួយនោះគឺមានទីតាំងមួយដែលមានឈ្មោះថាวูรีสนេទីតាំងហ្នឹងគឺមានតែសិស្សស្លាពួកគេទេដែលបានស្គាល់ហើយសិស្សស្លាពួកគេហៅទីតាំងនោះថាមីហើយនឹងគីមបាក់ព្រោះតែមុខមហោពីរមុខហ្នឹងឆ្ងាញ់ជាងគេនៅខាងនោះមកលាហើយពួកគេក៏កត់ថាអ្នកតសេនោះច្បាស់ជានៅណាគេម្នាក់នៅក្នុងស្លានេះជាមិនខានឡើយហើយច័ន្ទហុងក៏មានគំនិតថាគេអាចមើលដឹងតាមប្រព័ន្ធ កម្ណាបអ្នកគ្នារបស់ពួកគេនោះបានទៅសេឡាងអញ្ចឹងទៅបេសកកម្មបន្ទាប់នេះគឺត្រូវយកកម្ណាបរបស់សសសដែលគ្រវ៉ានយកទៅរក្សាទុកនោះយកមកមើលប៉ុន្តែការដែលទៅយកហ្នឹងវាពិតជាមិនស្រួលឡើយពួកអីហ្នឹងមិនមែនសុំគ្រវ៉ាននោះបានទៀតទេណាអញ្ចឹងទៅដុនយកក៏ធ្វើជាមកសុំនាយកគ្នាជំនួសគ្រវ៉ានបានតែចហើយឆ្លៀតឱកាសនេះចានហុងត្រូវយកឯកសារនោះយកទៅមើលលេងអ៊ីចឹងណាតอนគ្រូអត់ទាន់ចាក់សាអូចៃដនអី best friend ម្នាក់នេះមករំខានអីណាឡងទៅបាយហ្មងណាហើយនៅរំពេិងហ្នឹងដែរមានអ្នកគ្រូម្នាក់ហ្នឹងជឿកបាលធ្វើមុខរដួលអញ្ចឹងទៅគ្រវ៉ាននោះលវលតែខ្វល់ជាមួយអ្នកគ្រូនឹងទេគាត់មិនបានខ ប៉ុន្តែគាត់ក៏បានស្រ័យអាចារ្យចាន់ហុងហ្នឹងដែរតែហៅគ្រូប៉ែតមករីឯអ្នកគ្រូអានេះវិញហ្នឹងក៏ក៏បានប្រាប់ថាប្ ਵਾਈ តហៅឯងចាន់ហុងពេលហ្នឹងហ្នឹងមួយថាអោយទៅមួយថាអត់អោយទៅអញ្ចឹងទៅដូចរឿងសាមដែរហើយចុងក្រោយទុកឲ្យសិស្សវ៉ាន់តាម្នាក់នេះជាអ្នកយកតែម្ដងទៅពួកឯងអប៉ិហ្នឹងដូចជាមិនសូវមានអ្នកគេចាប់រំទេបែបនេះហើយក៏ពិតជាបានស្រ័យពិតមែនគ្នាគេបីនាក់ហ្នឹងដល់ក៏ហ្មងណាធ្វើដោយលួចអីថុំដុំអញ្ចឹងតាមពិតហ្នឹងល ចានហុងក៏កសាទាយឲ្យស្ដាប់គេបានរៀបថាកំនាក់ណាគឺជារបប best friend គេអ៊ីចឹងហ្នឹងណាហើយពេលដែលរៀបតែយទៅគឺពិតជាត្រូវមែនពីរដងហ្នឹងចាយគ្នាមើលបីនាក់ដល់ពេលយូយូទៅមានឯណានៅតែចានហុងម្នាក់ឯងពីរនាក់ទៀតគេលួចធ្វើបងអើយលុះបានមួយសន្ទុះមកចានហុងក៏បានរកឃើញល្មមហើយការតស៊ូនោះដែរគឺដូចជាការតស៊ូនៃステータរបស់សាវជុងអ៊ីចឹងស្របតែក្រុមហុងក៏មានដូចគ្នាបេះបិទទៀតហើយអ្វីដែលអ្នកស្មានមិនដល់នោះគឺម្នាក់នោះជា best friend របស់សេយុនដល់អ៊ីចឹងហើយចានហុងគេមិនຕ້ອງប្រាប់អាយដលយកបានដល់ឡើយរួយពីនោះទៀតមកចានហុងក៏បានបាន លេងជាមួយសេយ៉ុនឆ្លាតពេលណឹងដែរគេក៏បានស្ននពីមីរ៉ាដែលជា best friend របស់សេយ៉ុនសេយ៉ុនក៏បាននិយាយថាច័ន្ទហុងអាយបកកែមើលមែនតាមួយរយៈនេះមើលទៅមីរ៉ាដូចជាធ្វើអីអត់ត្រូវហ្មងទេនាងហ្នឹងលក្ខណៈដូចជា support support ដល់ឡៃបន្ទាប់មកច័ន្ទហុងលេងចង់សួរអីតទៅទៀតឯងពួកគេក៏នាំគ្នាបន្តដើរលេងក្រៅពីការរៀនសោះស្អាតហើយនៅរលមែនទែនអញ្ចឹងទៅហើយនៅគ្រាហ្នឹងច័ន្ទហុងក៏ដាចិត្តខ្លះហានណាដល់គេបានអោនទៅຖາມមកសេយ៉ុនតែម្ដងនិយាយមែន តែមានវិញហ៎ស وام ជាមួយនងឈុតអញ្ចឹងឬមួយក៏អត់នេះហើយសាច់រឿងក៏បានកើតមកនៅថ្ងៃស្អែកប្រឹកពេលដែលច័ន្ទហុងមកសាលារៀននោះគេនៅតែនឹកស្្នាមថាបកាលពីយប់មកអញ្ចឹងរួយហើយគេស្បតែសម្លងឃើញសើចប្រុសម្នាក់ដែលត្រូវបានសើចប៊ូលីនោះធ្វើបាបរហូតនោះហ៎ពេលនេះគេបានការកំបុតរួយហើយក៏បានរត់តម្រង់ទៅរកសើចប៊ូលីនោះតែម្ដងដល់អញ្ចឹងតើច័ន្ទហុងក៏បានចូលទៅខោតែគ្មានខ្លៃអ្វីឡើយឡើយគុំអីសើចប៊ូលីនោះបានជេររួយបរាយរួយហើយសើចប បងសាឃើញចឹងហើយអត់មានអារម្មណ៍ថាម៉េចទេអ្នកដែលឯង throw bully តំបានជួយឯងមុនហ្នឹងឯងគាត់តែអរគុណគេទៅអាល្ងងហើយសែករឿងក៏បានកាត់មកពេលដែលអ្នកគ្រូពេទ្យបានរំណៃទៅឲ្យចានហុងរបួសរបស់គេមិនជាជ្រៅប៉ុន្មានឡើយរួយពីនោះទៀតមកសិស្សប្រុសដែលបានការកំបត់មុនហ្នឹងគេបានមកស៊ូសូទុកចានហុងនិយាយចឹងសិស្សប្រុសម្នាក់ហ្នឹងគេមានឈ្មោះថាសុងដូសុងដូបានសួរទៅការចានហុងថាចានហុងឯងស្ទាត់ស្ញាគ្នាជាមួយសិស្សយុនត្រូវអត់សិស្ស bully នោះក៏ប៉ុ ទូរសារបស់សាវចុងពួកគេឆ្ងល់ដល់ឡៃមានអីពិសេសមែនមកចិះសើបូលីហ្នឹងតាមរដោយទូរសាមួយនេះដល់ពេលដែលសាវវ៉ាន់តានោះប៉ណិតមើលចុងមើលឡាំបានបន្តិចតើគេក៏ចាប់អារម្មណ៍ថាមានអេបកាសជោដល់តពីឯណោះហើយសំខាន់អេបកាសជោមួយនោះណាទាមទារមានផាសវ័រទៀតដុនយកកាសាក់យកមកចុចលេខកូដសម្ងាត់ហើយពេលដែលចុចទៅក៏ចេញជាអារឡបងរូបធរជាច្រើននៅវិញគេហែនាងសាវចុងអេបកាសជោគេឡើងឡោយតាំងព្រះរាជាទុករូបធរសាហើយនៅក្នុង ហើយដនយកក៏ចង់យកសេយ៉ននោះធ្វើជានួយព្រោះអីគេបានដល់ថាសះបូលីនឹងណាមានគុណនិតចង់ចាប់សេយ៉ននោះប៉ុន្តែចាន់ហុងគេមិនបានយកព្រមឡើយសង្ឃាគេមួយទាំងមូលណាយកមកលេងសើចមិនបានហើយគេក៏មិនទុកចិត្តការការពៀយពីដនយកដែរព្រោះអីដនយកត្រឹមតែជាសិស្សវិទ្យាល័យម្នាក់តែប៉ុណ្ណោះដល់អញ្ចឹងទៅដនយកក៏និយាយថាបើអីមិនចូលរួមទេតោះយើងធ្វើតែម្នាក់ឯងហើយខ្សែរឿងក៏បានកាត់មកអ្នកសេចូលឯនេះវិញដោយសាងពីលដែលជាកូនចៅរបស់គាត់ហ្នឹងរត់ទូ ដោដារថ្ងៃបន្ទាប់ទៀតមកយើងເຄີ й មីរាហ្នឹងដូចជារឿងស្រស់ស្រាយជាងមុននាងថែមទៅបានមកថររុត់លេងជាមួយនឹងសេយុនទៀតផងហើយតាមការពិតទៅនាងមកថរអញ្ចឹងណាគឺដោយសារតែមីរាម្នាក់នោះចង់មករុត់ថររបស់សេយុនយើងក៏បានដឹងដែរថាមីរាហ្នឹងណាចង់យករុត់ថររបស់សេយុនទៅធ្វើអីហើយកំឡុងពេលដែលមីរាកំពុងតែឆាតជាមួយនឹងមីរានោះចាន់ហុងក៏បានដើរមកដល់នាងដល់បន្ទប់សម្ងាត់នេះគេមកដល់ណាព្រោះតែចង់សួររឿងមួយគេបានសួរថាពេលដែលនាងផ្ញ គឺជានាងមេនេមីរានាងគឺជាអ្នកសេះផោះរបស់សៅជុងតាត្រូវអត់មីរាក៏បានប្រកាយថាមិនមែនជានាងឡើយតាចាន់ហុងក៏បានប្រាប់ឲ្យមីរាហ្នឹងជប់កោះធម្មហ្នឹងទៅទោះបីជាអញ្ចងកាដៅក៏មីរាហ្នឹងណាតែប្រកាយដែរហើយពេលដែលមីរាដើរចេញទៅនោះនាងក៏បានវ៉ាអឺជាមួយសេះយុនឡ្មមតែប៉ុណ្ណេះឯងចាប់បានការពុតហ្នឹងណាបានបាយត្រេធម្មហ្នឹងឯងដូច្នេះហើយបន្តពីនោះមកមីរាហ្នឹងគឺមានអារម្មណ៍រៀនចូលទេនាងក៏បានរត់មកសង្ង am យំ ណាហើយនេះមកធ្វើជាអ្នកសើចុងតានាងចង់បានអញ្ចឹងដែរមែនមីរានាងមិនចង់ខ្វល់ទៀតឡើយនាងក៏បានជិះបទទូរស័ព្ទតែម្ដងទៅយើងក៏លេបមើលសេយ៉នវិញពេលដែលចេញពីរៀនហ្នឹងណានាងបានជម្រាបសួរច័ន្ទហុងថាថាបានអប្រាប់នាងតាំងពីដំបូងមកអញ្ចឹងច័ន្ទហុងក៏បានឆ្លើយគឺខ្ញុំបារម្ភពីនាងប៉ុន្តែសេយ៉នណានាងនៅតែអន់ចិត្តអញ្ចឹងហើយពេលនេះនាងចង់ទៅផ្ទះតែម្នាក់ឯងនាងបានអាចច័ន្ទហុងជួយនាងទៅផ្ទះឡើយច័ន្ទហុងក៏ព្យាយាម តែយូននាងក៏បានដាក់ចេញមកមុនដែរនៅក្នុងខណៈពេលនោះនាងក៏បានទទួលដំណឹងមកថាមីរាហ្នឹងឯមិនទីពេរ៉េណូអញ្ចឹងតើទាំងចាន់ហុងហើយនាងសេយ៉នហ្នឹងក៏បាននាំគ្នាបញាក់មកមន្ត្រីពេទ្យយ៉ាងលឿនយើងក៏បានដឹងថាមីរាហ្នឹងបានលាបថ្នាំសម្រាប់ខ្លួនប៉ុន្តែមារបស់នាងបានខើញតวนហើយក៏បញ្ជូនមកមន្ត្រីពេទ្យហើយនៅពេលនេះពេទ្យក៏បានជួយតวนពេលដែរដល់ពេលដែរមីរាបានស្រួលខ្លួនមកវិញមកនាងក៏បានរៀបរបអាយសេយ៉នបានស្ដាប់ការនៅអនុវិទ្យាល័យយើងអត់សូវមានមាត់ តាមមានប្រជាប្រយភាពប្រចាំសាលារៀនប៉ុន្តែស្បតាមានពេលមួយនោះសេយនអាយក៏ទៅសរសាគ្នាចំនួនសាវជុងជាងយើងអញ្ចឹងទៅក៏ធ្វើឲ្យយើងមានអារម្មណ៍តភ័យយើងខ្លាចថាឡែងមានអ្នកគេរាប់អានយើងទៀតយើងក៏ចាប់ផ្ដើមស្អប់ស្ាវជុងយើងស្អប់នាងកាន់តែខ្លាំងទៅខ្លាំងទៅអញ្ចឹងហើយបានជាយើងទៅໃສស្ទេថរទាំងអស់នោះហើយយើងមិនបានដឹងទេថានាងស្រាប់តែធ្វើបែបនេះឡើយហើយយើងសុំទោសណាយើងមិនណាចង់ឲ្យនាងស្ឡាប់ទេចានហុងណាស់ក៏ប៉ុន្តែឈរស្ដាប់នៅខាងក្រៅនេះគេក៏បានដឹងរឿង ប៉ិះហ្នឹងតែណាជួបណាគេទៅហើយប៉ិះតែគេមើលពីចង្អាយនោះគេដូចជាមិនសូវមើលច្បាស់ទេថាម្នាក់ប្រុសនោះគឺជាណាគេតើតើតាបានមកសន្ទុះទៀតមកទើបដុនយកហ្នឹងបានឃើញមុខរបស់សាំងពីលច្បាស់ដល់ពេលដែលបានឃើញសាំងពីលហើយដល់ដុនយកនោះដូចជា surprise ដល់ឡៃគឺដោយសារតាពីរនាក់គេហ្នឹងធ្លាប់ចម្រិតជាមួយគ្នាបន្ទាប់ពីនោះទៀតមកដុនយកក៏បានទរស័ពហៅអាចារ្យហុងហ្នឹងមកជួយមើលមុខរបស់សាំងពីលបន្តិចតើចង់ដឹងថាអាចារ្យហុងហ្នឹងធ្លាប់ឃើញ មិនតែនទួយក្នុងនាមជាពូ媽អត់បានមែនចានហុងក៏បាននិយាយទាំងហោះចឹងពួកម៉ាក់អពួកយើងក៏ជាពួកម៉ាក់កងត្រាអន្តានិយាយចប់មិនទាន់ទេត្រូវមកដល់របស់ដូនយុកបារោយរួយហើយពួកគេទាំងពីរហ្នឹងក៏នាំគ្នាមកអង្គុយនិយាយគ្នាឯណេះណ៎ដែរនៅខណៈហ្នឹងចានហុងក៏បានមើលផ្លាក់ហាងនៅក្បែរនេះរួយហើយក៏តែងជាគំណាប់លេងអ៊ីចឹងហ្នឹងណាគេបានប្រាប់ទៅកាន់ដូនយុកថាសេយ៉នហើយនឹងសាវជុងអះអាងលេងតែងគំណនាជាមួយគ្នាអ៊ីចឹងណាហើយភ្លាមនឹងដែរភ្លើងបំភ្លឺហាងនៅម្ដុំនេះក៏ចាប់ផ្ដើមបើកភ្លើងបំភ្លឺថែមទៀតពួកគេទាំងពីរនេះក៏បានខើញផ្លាក់ឈ្មោះរបស់ហាងទាំងអស់នោះថាដានជើងការច ចាមខ្សែសើមអឺពេលបានឃើញអញ្ចឹងទៅអ្នកទាំងអស់គ្នាយល់ហើយមែនទេថា admin កំពុងតែគិតអីគឺ admin ណាបានគេទៅដល់កម្មការរបស់សាវចុងនោះអីស្របតែដុនយកឲ្យនឹងចានហុងក៏គិតដូចជា admin ដែរដូច្នេះហើយពួកគេតាំងពីនេះក៏បាននាំគ្នាដើររករំមើលនៅម្ដុំនេះពួកគេសង្ស័យថាសាវចុងត្រូវបានគេចាប់មកធ្វើបាបនៅម្ដុំនោះហ្នឹងឯងរួយហើយពួកគេក៏បានឃើញបន្តុបមួយដែលបន្តុបហ្នឹងឡើងជាប់កាងហ្មងណាហាក់បីដូចជាមាននារីកேមេហ្នឹងនៅខាងក្នុងហ្នឹងដល់អញ្ចឹងហើយទ បាទទៅហើយកុំថាសេះយកណាមានរឿងរ៉ាវកាលាដូចជាសើចជុងម្នាក់ទៀតឯសោះហាហើយភិក្ខុនេះដែរក៏បានស្្លែត្រំនេះបានទៅហើយអ្នកទាំងអស់គ្នារងចាំតាមដានទស្សនាភិក្ខុបាញ់ចប់នៅថ្ងៃស្អែកនេះទាំងអស់គ្នាណាហើយអរមានអរគុណច្រើនសម្រាប់ការទស្សនារងចាំជួបជាមួយខ្ញុំថ្ងៃនេះម្ដងទៀតនៅវីដេអូក្រោយខនសាមីតាអញ្ញង